ខ្លាយខ្លួនទៅជាអ្នកដឹកនាំគេទៅមានការគិតច្រើនណាការដែលនៅខ្លួនមួយគិតថាចង់ទៅណាក៏បានទៅណាក៏បានដល់តែមានអ្នកស្រុកអ្នកភូមិនឹងយកកូនយកមកផ្ញើស្រាប់តែកើតទឹកចិត្តឪពុកតែហ្មងទេមែនទេណាទឹកចិត្តឪពុកនឹងស្រាប់តែកើតពេលហ្នឹងឯងណាគេផ្ញើវាសនាលើខ្លួនឯងហើយបើសិនជាមិនបានគិតគូរឲ្យបានល្អវាមិនមែនថាគេយកទោសអុសដំណើរអីទេប៉ុន្តែមានចិត្តអាណិតមិនអញ្ចឹងណាមានចិត្តអាណិតអាសូរអញ្ចឹងទៅហើយម្យ៉ាងទៀតនឹកទៅដល់ឧបនិស្ស័យនៃការចេញបួសហ្នឹងវាមិនសម្បូរយុវវ័យសម័យនេះគឺជាសម័យបាសមែនទេសម័យបាសសម័យខារ៉ាអូខេហើយបាសហ្នឹងកុំថាព្រៃភ្នំចូលទៅចិត្តព្រៃខ្មោចចិត្តក៏មានដែរមិនបាច់ទៅនៅក្រុងទេសម្បូរទេនៅស្រុកយើងចិត្តហ្នឹងសម្បូរទេបាសសម្បូរទេញាតិញោមសម្បូរណាស់ហ្នឹងពេញនិយមណាហ៎រងចូលក្នុងដែរមុនហ្នឹងចេះតែរៀងទៅឲ្យនៅខាងចុះណានេះគ្រាន់តែចង់លើគុណសម្បត្តិរបស់កណាគ្រប់អង្គនៅក្មេងតែអាចលះបង់នៅសេចក្តីសុបាយមកបួសនៅក្នុងសាសនាណាហើយសប្តាហ៍ថ្ងៃនេះយើងគួរឲ្យចាប់អារម្មណ៍ដែរដោយកំណើននៃអ្នកបួសមិនសូវសម្បូរដូចពីឆ្នាំមុនតាមដែលមន្ត្រីសង្ឃលោករាយការណ៍ប្រមេគុណខេត្តកំពង់ធំហ្នឹងលោកប្រាប់ថាចុះអស់ប្រមាណបើប្រៀបធៀបទៅនឹងឆ្នាំមុនហ្នឹងចំនួនអ្នកបួសហ្នឹងតិចជាងឆ្នាំមុនមកពីអ្វីដែលជាកាមគុណក្នុងលោកហ្នឹងវាកាន់តែច្រើនឡើងដែរគ្រឿងប្រឡោមគ្រឿងបបោសអែលតាមរូបភាពតាមសម្លេងតាមស្អីផ្សេងនឹងច្រើនណាស់សឹងតែថាទ្រាំបានដែរណាមែនទេណាហើយទន្ទឹមគ្នានឹងវាច្រើនវាសម្បូរអញ្ចឹងកាលណាបានលះបង់យ៉ាងនេះមិនងាយសោះឡើយទេណាបើមិនធ្លាប់សន្សំបនិស្ស័យពីមុនមកខ្លះទេក៏មិនអាចតាំងនៅយូរបានដែរណាហើយព្រះអង្គជាអ្នកដឹកនាំហ្នឹងបច្ចុប្បន្នណាឥឡូវខ្ញុំណាភ្លេចណា30គាត់ទេគាត់ហ្មងណាមកមិនវ័យហ្នឹងវ័យធ្វើពុកគេបានណាបើនៅកុហកក៏អាចធ្វើពុកគេបានដែរប៉ុណ្ណឹងមែនទេណាមកលោកក៏អាចធ្វើជាឪពុកគេបាននៅក្នុងភាពជាអ្នកដឹកនាំដែរនឹកឃើញទៅដល់សម័យដែលព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គទៅតែបានត្រាស់ដឹងដំបូងភាសាទី1ព្រះអង្គបានប្រោសសត្វលោកជាមនុស្សឲ្យបានបួសជាភិក្ខុប្រមាណជា60អង្គហើយបានជាព្រះអរហន្តទាំងអស់រួមជាមួយព្រះអង្គផងត្រូវជាព្រះអរហន្តក្នុងលោកបាន61ព្រះអង្គចេញប្រវត្តិសាព្រះអង្គទ្រង់បញ្ជូនភិក្ខុសង្ឃដែលបានយល់ដឹងអំពីពធទៅតាមតំបន់ផ្សេងដោយមិនឲ្យដើរផ្លូវមួយពីរអង្គទេណាព្រោះកាលណាដើរទៅជាក្រុមណាពីរអង្គអញ្ចឹងទៅវាអាចខាតណាអញ្ចឹងព្រះអង្គឲ្យទៅផ្លូវមួយតែមួយអង្គអញ្ចឹងហើយដោយព្រះបំណងរបស់ព្រះសម្មាសម្ពុទ្ធនឹងមិនមែនឲ្យភិក្ខុសង្ឃទៅរលៀបទៅរសការៈអីទេគឺថាទៅដើម្បីជាប្រយោជន៍ដល់សត្វលោកណាហើយនឹងខ្ញុំកណាននឹកឃើញអញ្ចឹងទៅអង្គុយក្នុងព្រៃឫស្សីខាងនោះបើគិតទៅទីនេះមិនមែនជាទីជនប្រជុំជនមិនមែនជាទីផ្សារមិនមែនជាអីក៏ប៉ុន្តែអាចជាទីកន្លែងយើងបង្កើតឲ្យមានកន្លែងគោរពបូជាណាញាតិញោមពុទ្ធបរិស័ទដែលនៅទីបរិវេណជុំនេះមានភពមានសំណាងទៅហើយបើសិនជាភិក្ខុសង្ឃនឹងប្រមូលគ្នាទៅជុំទៅទីក្រុងនឹងញាតិញោមនៅជនបទបានអីទៅមិនចឹងណា
ដូច្នេះនេះក៏ជាការលះបង់មួយដែរមើលដូចកណាលើកអញ្ចឹងថាសុខចិត្តមកនៅកន្លែងនេះមុជទឹកអណ្ដូងអីខ្មៅអីចឹងគេថាខ្ញុំដាក់មុជនោះទឹកម៉ាស៊ីនអីទឹកស្រះខ្មឡកប្រប្រែហ្នឹងក្រោយគាត់នឹងឡកជាងទឹកនេះផងបានសង្ស័យថាសដោយសារទឹកឡកវាឡើងសណានឹងទឹកហ្នឹងដូចម្សៅចឹងឯងហើយបើថាខែប្រាំងវាដូចទៅដោះគោចឹងឯងណាហ្នឹងហើយមើលអាទឹកអញ្ចឹងបើត្រីនៅក្នុងនោះសដែរណាទឹកសហ្នឹងវិញទៅទឹកសហ្មងហ្នឹងបើទឹកថ្លាហៅថាទឹកថ្លាយងនោះអាហ្នឹងត្រីខ្មៅមកវិញនៅនេះទឹកថ្លាយងហ្នឹងណាមើលទៅណាដល់អាត្មានោះថ្លាខ្យងណាថ្លាខ្យងនោះទឹកសណាមិនចាំទៅដោះគោទេអានោះទៅដោះគោស្រាប់ថ្ងៃណាឆ្នាំ